ប្រិមិត្តយកប្រិមិត្ត បងមកទៅវិញ ដូចយកទូអេអេអេបងបងទៅទៀតប្រិមិត្តទៅទៀត អត់កើតទេ ទៅកែទៅគ្រប់ អនុញ្ញាតគ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនដែលជាប្រិយមិត្តអ្នកមើលទាំងអស់គ្នាថ្ងៃនេះកម្មវិធីដំណើររន្ធត់ស្វែងរកការពិតផ្ដិតយកទស្សនវិជ្ជាជាក់ស្ដែងបានមកដល់ទីកន្លែងមួយដែលអ្នកស្រុកអ្នកភូមិដែលតែងតែគាត់មានជំនឿថាកន្លែងនេះគឺជាព្រៃមួយដែលព្រឺព្រួចខ្លាំងមែនទែនដែលអ្នកស្រុកអ្នកភូមិនៅម្ដុំនេះគឺគាត់មិនហ៊ាននឹងចូលមកឬក៏អ្នកដែលមិនខ្លាចគឺអាចនឹងចូលមកបាន ព្រៃហ្នឹងគាត់ដាក់ឈ្មោះឲ្យទីកន្លែងព្រៃហ្នឹងថាជាព្រៃព្រាយកាន់ អូ ដាក់ ដោយសារតែ ព្រៃព្រាយកាន់ណាបង ដោយសារតែពុកម៉ែបងប្អូនទាំងអស់គ្នាគឺនៅក្នុងព្រៃនេះគឺមានឪពុកតាហេតុគឺមានសំខាន់គឺមានព្រាយបដាកូនដែលចាស់ចាស់អាសាឃើញហោះចូលកន្លែងហ្នឹងខ្លាំងមែនទែនបាទហើយពុកម៉ែបងប្អូនកលេចមកមើលដើមឈើដែលនៅពីក្រោយខ្នងខ្ញុំបាននេះគឺធំធំមែនទែនហើយបែកមេឃសាខាដែលមើលទៅគួរឲ្យព្រឺព្រួចភ័យខ្លាចមែនទែនណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយរុំព័ទ្ធទៅដោយព្រៃឫស្សីហើយបន្លាព្រំដែលអឺពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះគឺជាដូចមានរូងចូលទៅក្នុងមួយបង បាទរូងផ្លូវចូលទៅបង ហើយនិយាយថាខ្ញុំឆ្ងល់ថាបើសិនជាអ្នកស្រុកអ្នកភូមិអត់ហ៊ានមកមិនក៏មានរូងចូល រូងហ្នឹងគឺពីបរមបុរាណមកគឺមានបែបហ្នឹងស្រាប់ហើយបង ហើយលក្ខណៈថាអត់មានព្រៃដុះ អត់ទេបងវាលក្ខណៈថាដូចជាអាភូតតាហេតុចម្លែកមួយណាវាដូចជាទោះមានព្រៃយ៉ាងណាក៏ រូងហ្នឹងគឺ រូងហ្នឹងមាននៅមួយកន្លងហ្នឹងហ្មងអត់មានព្រៃណាដោះដែលហ៊ុំព័ទ្ធរូងហ្នឹងទេបងអានេះមិនរូងដែលគេឆ្កាណាមើលប្រិមត្តអ្នកមើលគឺរូងធម្មជាតិបែបធម្មជាតិហ្មងឃើញប្រិមត្ត ម៉ែបងប្អូនទាំងអស់គ្នាគឺដូចជាមានមានអាផ្លូវដែលចូលទៅក្នុងរូងហ្នឹងគឺដូចជាមានមនុស្សធ្លាប់ដើរទក់ទក់ បាទ បាទហើយមនុស្សសត្វអីដូចថាដើរឆ្លងกันឥឡូវខ្ញុំលោសាកចូលមើលពុកម៉ែបងប្អូនទាំងអស់គ្នាតាមមកខ្ញុំមក បងដើរជួបបងហើយនឹងយើងមកហើយទៅភ័យស្រីបង អូយពុកម៉ែបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងគឺមានប្រឡងធំ ចាយ៉ាទូចទៅខាងមុខ ខាងនេះមក ផ្លូវ ប្រឡោះចូល ដើរ តែ ទូចតែដល់ពេល ចូលមកដល់ក្នុងគឺមាន ធំ ប្រឡោះធំនេះពុកម៉ែបងប្អូនទាំងអស់គ្នាហើយអូយពួយខ្លាចពុកម៉ែបងប្អូននេះដើមឈើនៅពីលើឡើងធំធំហើយបែកមេសាខា អូអានេះរូងទៀតហ៎បង មើលទៅដូចអត់ចង់ឃើញមេឃពីលើផងណា រូងទៀតហ៎បងនេះប្រិមត្តអ្នកមើល អាហ្នឹងរូងចេញទៅក្រៅវិញហ៎បង ជុំបងដើរចង់ឡើងនៅកន្លែងដែរចឹងបង នេះផ្លូវទៅ ចុះផ្លូវនេះផ្លូវដដែលណា កវិតកវិនរូងមិញមកផ្លូវដែរបងប៉ុន្តែយើងទៅចូលមកមិញមកដល់នេះផ្លូវដែរបង អា ផ្លូវនេះផ្លូវយើងដើរ ផ្លូវ យើងចេញមិញចូលមកពីនោះដល់ពេលចេញមកនេះមកដល់ផ្លូវដែរ មិនចឹងនេះ ផ្លូវ ផ្លូវដល់ ពងវៀងយើងឲ្យចេញវិញពុកម៉ែបងប្អូន ប្រិមត្តឥឡូវយើងចូលទៅវិញប្រិមត្តយើងកុំតន់នឹងចាញ់ប្រិមត្តតោះចូលទៅវិញប្រិមត្ត ចូលខ្ញុំដល់ពេលអញ្ចឹងគួរខ្លាចមែនតាពុកម៉ែបងប្អូនទាំងអស់គ្នា អូយអូយប្រិមត្តប្រិមត្ត មិនអត់អីទេមកបងនឹងវាខ្លាចដល់នេះ ឥឡូវនោះមានរូងទៅខាងក្នុងមួយទៀត តែទៅដល់ក្នុងដូចជាប្រហោងធំហ៎បងយើងគួរចូលអត់បង វាមើលទៅដូចមានឃើញតសអមសងខាង មានតសទៀតបង បាទមើល តិច ទៅ នៅក្នុងនោះមាន ប៉ុន្តែខ្ញុំ មានតសណាដើមឈើតបង អូដើមឈើអញ្ចឹង ដើមឈើដើមឈើអូ មើលមើល ឈើតើ មើលដូច បង ខ្លោ បងបង វាចឹង នេះសលេងអីអត់ អូយបងខ្ញុំព្រឺហើយអូយពុកម៉ែបងប្អូនទាំងអស់គ្នា យើងគួរតែចូលឬក៏អត់នេះ អានេះរបៀបដូចសត្វមៀមឬក៏ទីងតុយយំ បាទ ឥឡូវយើងចូលមកត តោះ ដើម្បី តោះ ចង់ដឹងច្បាស់ តោះតោះអូតោះ អូក្រុមការងារយើង អើយអើយប្រិមិត្តប្រិមិត្ត ស្អីនោះបងបងអើយ ខ្ញុំឃើញបងខ្ញុំឃើញមកឆ្វាច់ទៀតហើយបងប្រិមិត្ត បងបងប្រយ័ត្នតិច តោះតោះតោះ មានអារម្មណ៍ថាអត់សូវស្រួលខ្ញុំអត់ហ៊ានមក ខ្ញុំចូលខ្ញុំខ្ញុំកន្លែងតោះតោះតោះភ្លើងនេះ អូយមកដល់ក្នុងធំ ទៅនិយាយថានៅខាងក្រៅមួយ អូវាលនៅក្នុងនេះមកដល់ក្នុងនេះវាល ទៅយ៉ាទូទៅមកខាងក្រៅដូចវា បងមើលណា អូយដើមឈើធំ ពេល ធំបែក ចឹងខ្ញុំមានអារម្មណ៍ថាដូច បែកមេឃសាខា ខ្លាចដល់ហើយបងវាចូលមកដល់ខាងក្នុងដូចវាឆ្លាស់ពេកហ្នឹងណាថាដូច អូយខ្ញុំព្រឺហ៎បងអើយ ដូច ខ្យល់បក់ចូលឡើងលហើយត្រជាក់ស្រាប់ហ្មងនេះ រូងចម្លែកមកទេបង អើយប្រិមិត្តប្រិមិត្ត អូយបងស្អីនោះបង យោយោយោ អូយ ប្រិមិត្តយោ បងប្អូនទាំងអស់គ្នាអូយមកមុខភ្នែកឡើងថ្លាយធ្លាក់ដល់កកឲ្យមុខ អូប្រិមិត្តប្រិមិត្តយោយោយោ មកដើមឈើកើបងអូយអូយ អឺប្រិមិត្ត អូយភ័យខ្លាចហ៎បងបងយើងចេញវិញហ៎បង អូប្រិមិត្តប្រិមិត្ត បង កើយោយោយោពេញហ្នឹងប្រិមិត្ត អូយបងបងមិនស្លាក់យើងហ៎ បងដើមឈើដើមឈើវិញវិញវិញមកទេបង តោះតោះតោះប្រិមិត្តប្រិមិត្ត បងកាមេរ៉ាចាប់ចាប់ទៅ អើរត់ប្រិមិត្តកើតទេអុយគួរខ្លាចប្រិមិត្ត យើងចេញទៅក្រួយវិញហ៎អូយបងអើយ បងបងចេញទៅក្រៅវិញហ៎បង ទៅយើងទៅ ប្រិមិត្ត ក្រៅវិញ គួរខ្លាច បងបង អូដើមឈើកង្គើ ចម្លែកទេបង អូយ ប្រិមិត្តយកយកយកប្រិមិត្ត បងមកទៅវិញ ដូចយកទងយ៉ាងប្រិមិត្តអូដើមឈើប្រិមិត្ត ឈើកង្គើអូយយើងដកថយទៅវិញហ៎បង មកបងយើងទៅក្រៅវិញហ៎បងយើង តោះតោះ ដល់ហើយបង កើតកើតតោះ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  អូយចាំហ៎បង មកមកមក បងលឿនក្រុមការងារយើងមើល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 ផ្លូវបងមើលផ្លូវបង មកចា លឿនលឿន មកមកមក ចាលឿនលឿនលឿន មកមកតានេះ លឿនលឿន បងប្រិយមិត្តយើងចេញនៅក្រៅហើយ បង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 តោះប្រិមិត្តយើងប្រិមិត្តដល់ខែដល់ខែប្រិមិត្តដល់ខែដល់ខែ មកមកមក តោះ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 លឿនលឿន ពុកម៉ែបងប្អូនអូយហា ហេប្រិមិត្ត យើងមកដល់កន្លែងដែរ ផ្លូវដែរផ្លូវដែរប្រិមិត្ត តែតែទៅបង អូយវិញពុក តោះបងប្រិមិត្ត ហើយយើងមកដល់កន្លែង អេអេអេបងបងទៅទៀតប្រិមិត្ត ត ទៅទៀត អត់កើតទេ ទៅកែទៅកែប្រិមិត្តអ្នកមើលពួកយើងវិញផ្លូវឯងដោយសារផ្លូវដដែលដដែលប្រិមិត្តប្រិមិត្ត តត ផ្លូវដដែលដែរប្រិមិត្ត អូយកាន់តែជ្រៅឲ្យយើងនេះ ស្ទឹងស្ទឹងស្ទឹងបងស្ទឹង យើងមកមិញអត់មានឃើញ មានផ្លូវនេះតោះ ណា តោះបងស្ទឹងបាត់បិទទេលឿនមក តតតតតតត ឥឡូវឥឡូវខ្ញុំបញ្ចប់សិនហើយយើងចាំមើលផ្លូវចេញហ្មងហើយ តោះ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 លឿន បង អេបង ខ្ញុំមានអារម្មណ៍ថាកន្លែងដែរទៀតហើយនេះ ផ្លូវដែរផ្លូវដែរបង ពីទៅពីបងអីណាបងយើងនៅកន្លែងដែរហ្នឹង ប្រិមត្តមើលឥឡូវបងសុំគេបន្តិចសិនណាបងបង លោកតាដែលថែសារនៅទីនេះកន្លែងនេះកូនចៅបើសិនជាមានខុសមាត់ខុសកឬដោយប្រការណាមួយសូមកុំប្រកែប្រកាន់កូនចៅឬក៏ប៉ះពាដល់អ្នកតាលោកតាដែលថែសារចាស់ទឹកចាស់ដីនៅទីនេះដីកុំប្រកែប្រកាន់អូយ បងមកស្រួលខ្ញុំ សូមឲ្យកូនចៅ ឥឡូវសូមសូមសូមបើកផ្លូវបើកពលឺបើកជ័យឲ្យកូនចៅបានចេញទៅដោយសុខសុវត្ថិភាពពេលបើសិនជាលោកតាម្ចាស់ទឹកម្ចាស់ដីចាស់ព្រៃប្រឹក្សាអធិដ្ឋានរក្សាទីកន្លែងនេះមានពិតមែនហើយនឹងអឺពួកព្រាយអមនុស្សអីទាំងឡាយបើសិនជាមានពិតមែនសូមឲ្យបើកភ្លឺបើកពលឺបើកផ្លូវឲ្យកូនចៅបានទៅដល់ផ្ទះដោយសុខសុវត្ថិភាពតោះតោះតោះបងតោះ បងបង បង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 ទៅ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 អូយមកមកបងអូយអូយកន្លែងកន្លែង បងទៅខាងណាទៀត តាមនេះមក ទៅទៅនេះនេះនេះចាលនេះ អូយមកដល់ក្រៅហើយបង អូខេអូខេអូព្រមមិនមើល អូយខ្ញុំភ័យខ្លា តោះភ្លើងភ្លើងបងមកយាយអូមានលបួសមួយព្រមមិនបួសមួយព្រមមិនយើង បាទអញ្ចឹងក៏សូមអធិស្ឋានដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះក្រុមការងារយើងហត់ខ្លះហើយបើសិនជាមានពាក្យពេចន៍លើលួសខ្វះខាត ឥឡូវគ្នាយើងមានលបួសមួយ អញ្ចឹងយើងចាប់កម្មវិធីត្រឹមហ្នឹងទៅហើយយើងយកពួកគាត់ទៅពេទ្យ ចឹងបើសិនជាមានការលើកលើកខ្វះខាតនៅបទបាតអក្ខរៈជួយជាភាសាបាលីឬស្ដីអត្ថាធិប្បាយណាមួយសូមប្រិមិត្តទាំងអស់ខន្តីភ័យទោសដល់ក្រុមការងារពួកយើងទាំងអស់គ្នាផង បាទ អញ្ចឹងក្រុមការងារយើងសូមសម្រាប់បញ្ចប់វីដេអូត្រឹមនេះបាទសូមអរគុណសូមជម្រាបលា។